សូមគោរពបងប្អូនសាជាថ្មីម្ដងទៀតខ្ញុំសូមទាញការយកចិត្តទុកដាក់របស់បងប្អូនចូលមកក្នុងស្ថានភាពជាក់ស្ដែងរបស់យើងវិញនៅក្នុងដំណាក់កាលដែលប្រទេសយើងឥតមានឧបករណ៍អ្វីជាតម្រងក្នុងការជ្រើសរើសអ្នកដឹកនាំស្ថានភាពនេះហើយចំពោះប្រជាប្រដ្ឋដែលមានបញ្ញាបាធីតិចតួចទៀតក្នុងស្ថានភាពនេះជាស្ថានភាពគ្រោះថ្នាក់ខ្លាំងណាស់បងប្អូនក្នុងការជ្រើសរើសអ្នកដឹកនាំបងប្អូនមិនអាចមានសមត្ថភាពក្នុងការជ្រើសរើសអ្នកដឹកនាំបានល្អទេពីព្រោះទី1បងប្អូនអត់ឧបករណ៍សម្រាប់រើសទី2សមត្ថភាពវែកញែករបស់ខួរក្បាលបងប្អូនក៏វានៅតិចតួចស្ថានភាពនេះជាស្ថានភាពគ្រោះថ្នាក់ណាស់ទីណាមានមនុស្សល្ងង់ទីនោះតែងតែមានការបោកប្រាស់នេះគឺជាច្បាប់ធម្មជាតិកំហុងនៅទីណាទោះបីភ្លៀងនៅទីណាក៏ដោយវានឹងហូរមកទីទាបនេះជាស្វ័យប្រវត្តិជាច្បាប់ធម្មជាតិមនុស្សល្ងង់នៅទីណាការបោកប្រាស់មាននៅទីនោះដើម្បីបំបត្តិការបោកប្រាស់ត្រូវបង្រៀនមនុស្សឲ្យមានមូលដ្ឋានក្នុងការពិចារណាក្នុងស្ថានភាពរបស់ប្រទេសយើងបងប្អូនឥតមានប្រព័ន្ធសម្រាប់ជ្រើសរើសឲ្យបានអ្នកដឹកនាំល្អទេនៅពេលដែលខួរក្បាលរបស់បងប្អូនសមត្ថភាពក្នុងការវែកញែករបស់បងប្អូនអន់ទៅទៀតគ្រោះថ្នាក់ណាស់បងប្អូនមិនងាយនឹងជ្រើសរើសបានអ្នកដឹកនាំល្អទេនៅស្រុកគេទី1គេមានប្រព័ន្ធដែលអាចច្រោះយកអ្នកដឹកនាំល្អសមប្រកបអាចជូនប្រជាប្រដ្ឋទៅដល់គោលដៅបានទី2សមត្ថភាពវែកញែករបស់ខួរក្បាលនៃប្រជាប្រដ្ឋគេក៏វាខ្ពស់ទៅទៀតដល់ពេលអញ្ចឹងជាការងាយស្រួលណាស់ដែលគេជ្រើសរើសបានអ្នកដឹកនាំល្អបងប្អូនដឹងទេកាលណាកៅអីនាយករដ្ឋមន្ត្រីកៅអីរដ្ឋមន្ត្រីកៅអីរដ្ឋសភាជាកៅអីដែលប្រមូលផ្ដុំអំណាចជាស្ថានភាពងាយស្រួលក្នុងការកើតអំពើពុករលួយក្នុងស្ថានភាពនេះណាបងប្អូនមនុស្សជ្រុំក្បាលគ្នាចូលមកកៅអីនឹងពីព្រោះវាគឺជាកៅអីមួយដែលងាយស្រួលក្នុងការកើតអំពើពុករលួយបងប្អូនត្រូវដឹងនៅក្នុងស្រុកប្រជាធិបតេយ្យដែលសិតក្នុងការរៀបចំចាត់ចែងកិច្ចការប្រទេសជារបស់ប្រជាពលរដ្ឋទម្រង់នៃការដឹកនាំរដ្ឋបែបណាកៅអីនាយករដ្ឋមន្ត្រីរៀងបែបណាគឺកើតឡើងដោយកណ្ដាប់ដៃនៃការគូឡើងនៃការរចនាឡើងដោយប្រជាពលរដ្ឋប្រជាពលរដ្ឋក៏ជ្រើសរើសតំណាងរបស់គាត់តំណាងរបស់គាត់តែងច្បាប់រដ្ឋបាលទាំងឡាយថាតើកៅអីនាយករដ្ឋមន្ត្រីនឹងរៀងរបៀបម៉េចស្ថាប័នផ្សេងផ្សេងនឹងរៀងរបៀបម៉េចក្រសួងត្រូវមានប្រមាណត្រូវចេញពីរដ្ឋសភាដែលជាតំណាងឆន្ទៈរបស់ប្រជាពលរដ្ឋប៉ុន្តែក្នុងស្ថានភាពរបស់យើងកៅអីនាយករដ្ឋមន្ត្រីកៅអីរដ្ឋមន្ត្រីជាកៅអីដែលពោពេញទៅដោយអំណាចកៅអីរបៀបនឹងមានមនុស្សច្រើនណាស់លូនទៅកាន់កៅអីនឹងពីព្រោះវាគឺជាស្ថានភាពមួយដែលវាងាយឲ្យកើតអំពើពុករលួយហេតុអ្វីបានជាងាយឲ្យកើតអំពើពុករលួយពីព្រោះពេលដែលគេកើតអំពើពុករលួយវាអត់មានបញ្ហាអ្វីទេពីព្រោះប្រព័ន្ធវាអត់គ្រប់គ្រាន់សម្រាប់តាមដានអ្នកតំណាងក្នុងស្ថានភាពបែបនេះណាបងប្អូនមនុស្សច្រើនណាស់បច្ចិតគ្នាទៅកាន់កៅអីហ្នឹងនៅស្រុកគេរៀបចំឲ្យកៅអីហ្នឹងណាទៅជាកៅអីក្តៅរួចហើយពេលនោះណាមនុស្សដែលគិតប្រយោជន៍ផ្ទាល់ខ្លួនគ្រាន់តែឃើញកៅអីហ្នឹងញាក់ហ្មងវាមិនលូនទៅកាន់ទេណែស្ថានភាពរបស់ប្រទេសគេស្ថិតក្នុងស្ថានភាពបែបហ្នឹងប៉ុន្តែក្នុងស្ថានភាពរបស់ប្រទេសយើងមិនទាន់រៀបចំប្រព័ន្ធនៃការដឹកនាំរដ្ឋទេហើយប្រព័ន្ធនៃការដឹកនាំរដ្ឋត្រូវដឹងថាកើតចេញពីកណ្ដាប់ដៃរបស់ប្រជាប្រដ្ឋអញ្ចឹងបានជាយើងខំពន្យល់ប្រជាប្រដ្ឋដើម្បីយកកម្លាំងនៃការយល់របស់ប្រជាប្រដ្ឋទៅរៀបចំប្រព័ន្ធនៃការដឹកនាំរដ្ឋមួយ
ដែលអំណាចនៅក្នុងដៃប្រជាប្រដ្ឋធ្វើឲ្យកៅអីនឹងក្តៅដើម្បីចម្រាញ់បានអ្នកដឹកនាំដែលពិតជាមានទស្សនៈក្នុងការដោះស្រាយបញ្ហាប្រទេសជាតិពិតប្រាកដមែនសុទ្ធសឹងតែពួកចង់ដោះស្រាយបញ្ហាប្រទេសជាតិពិតប្រាកដមែនដែលលូនទៅកាន់កៅអីនោះសុទ្ធសឹងតែមនុស្សប្រភេទនោះទេដែលប្រកួតគ្នាប៉ុន្តែក្នុងស្ថានភាពដែលកៅអីនាយករដ្ឋមន្ត្រីកៅរដ្ឋមន្ត្រីជាតិអីដែលពោផ្ដុំអំណាចមនុស្សច្រើនណាស់ដែលភ្ជាប់ផលប្រយោជន៍ផ្ទាល់ខ្លួនទៅនឹងតំណែងទៅនឹងតួនាទីគេលូនទៅកាន់កៅអីនោះពីព្រោះកាលណាគេពុកអលួយក៏វាអត់មានរឿងអីកើតដល់គេដែរនៅស្រុកគេមានវិធានការ3យ៉ាងដែលជាវិធានការចម្រាញ់អ្នកដឹកនាំជាវិធានការហើយបើជាប្រដ្ឋគេមានសមត្ថភាពក្នុងការវែកញែកថាតើអ្នកដឹកនាំយ៉ាងម៉េចដែលមានបុគ្គលិកលក្ខណៈគ្រប់គ្រាន់ឆ្លើយតបសមជាអ្នកដឹកនាំដែលអាចនាំប្រជាប្រដ្ឋទៅដល់គោលដៅបានគេមានសមត្ថភាពវែកញែកនៃខួរក្បាលរបស់គេផងគេមានប្រព័ន្ធដែលរៀបចំដើម្បីច្រោះឲ្យបានអ្នកតំណាងរបស់គេល្អផងគេមានវិធានការ3ទី1ការបោះឆ្នោតចំមុខការបោះឆ្នោតចំមុខបងប្អូនអាចបោះឆ្នោតឲ្យមនុស្សដែលបងប្អូនស្គាល់បានដែរឬទេឧទាហរណ៍ថាកូនសិស្សមួយវាល្អមានលក្ខណៈគ្រប់គ្រាន់ជាអ្នកតំណាងឲ្យបងប្អូនអាចនាំបងប្អូនទៅដល់គោលដៅប៉ុន្តែបងប្អូនអត់ស្គាល់វាដឹងខ្លួនយ៉ាងច្បាស់វាមិនមកឈរឈ្មោះឲ្យបងប្អូនបោះឆ្នោតទេពីព្រោះបងប្អូនមិនបោះឆ្នោតឲ្យបើអត់ស្គាល់វាប៉ុណ្ណឹងអញ្ចឹងនៅស្រុកគេប្រព័ន្ធបោះឆ្នោតចំមុខនេះធ្វើឲ្យមនុស្សទាំងអស់ដែលចង់មកឈរឈ្មោះឲ្យប្រជាប្រដ្ឋបោះឆ្នោតឲ្យក៏សាងគេឈ្មោះខ្លាំងណាស់តាំងពីមេភូមិទៅគាត់ធ្លាប់ធ្វើជាមេភូមិក៏ស្អាតស្អំគាត់ធ្លាប់ធ្វើជាមេឃុំក៏ស្អាតស្អំគាត់ធ្វើជាគ្រូបង្រៀននៅក្នុងតំបន់ហ្នឹងក៏ជាមនុស្សស្អាតស្អំពីព្រោះបោះឆ្នោតចំមុខគេរៀបចំប្រព័ន្ធអញ្ចឹងហ្មងមនុស្សទោះបីជាមនុស្សនឹងមានសមត្ថភាពប៉ុណ្ណាក៏ដោយមានគុណសម្បត្តិគ្រប់គ្រាន់សម្រាប់ធ្វើជាអ្នកតំណាងរបស់ប្រជាប្រដ្ឋក៏ដោយប៉ុន្តែបើគាត់អត់បានធ្វើឲ្យប្រជាប្រដ្ឋស្គាល់ស្នាដៃរបស់គាត់ទេតើប្រជាប្រដ្ឋនឹងបោះឆ្នោតយ៉ាងម៉េចដូច្នេះប្រព័ន្ធនៃការបោះឆ្នោតចំមុខនេះរុញច្រានឲ្យមនុស្សដែលប្រជាប្រដ្ឋធ្លាប់ស្គាល់ថាជាមនុស្សដែលមានកេរ្តិ៍ឈ្មោះល្អបានមកឈរឈ្មោះឲ្យប្រជាប្រដ្ឋបោះឆ្នោតឲ្យប៉ុន្តែប្រព័ន្ធសមមាត្រមុខមេឃុំក៏យើងមិនស្គាល់ផងព្រោះយើងបោះឆ្នោតឲ្យប៉ាក់ដឹងណាយើងអត់ដឹងទាំងអស់តំណាងរាស្ត្រមុខរបៀបម៉េចក៏យើងមិនដឹងព្រោះយើងបោះឆ្នោតឲ្យប៉ាក់មិនចាំបាច់តម្រូវឲ្យអ្នកតំណាងរាស្ត្រទាំងមេភូមិមេឃុំមេស្រុកមេកើតនិងសមាជិករដ្ឋសភានឹងឲ្យប្រជាពលរដ្ឋបានស្គាល់ប្រវត្តិរូបឲ្យស្គាល់ស្នាដៃមិនបាច់ទេពីព្រោះបងប្អូនបោះឆ្នោតឲ្យប៉ាក់ទេប៉ាក់ដាក់គោមកជាប់គោហើយប៉ាក់ដាក់កបៃមកជាប់កបៃប៉ាក់ដាក់មនុស្សធឺណាមកអាចបងប្អូនស្រឡាញ់ប៉ាក់អានឹងមកបដាដើម្បីដូរប្រព័ន្ធនេះបានអត់មានពីណាដូរឲ្យបងប្អូននេះណាបោះ4អាណត្តិណាអត់មានពីណាដូរទេណាអញ្ចឹងបើបងប្អូនចង់បានបងប្អូនត្រូវធ្វើប៉ិនមុននឹងធ្វើទៅនិយាយនេះសិនតើយើងដូរអ្វីខ្លះគណៈបកទាំងអស់បងប្អូនពិចារណាគេអត់មាននិយាយពីការដូរប្រព័ន្ធបោះឆ្នោតសមមាត្រអត់មកឯកតនាមទេពីព្រោះប្រព័ន្ធមួយនេះណាបងប្អូនកើតជាការសុំក្រលុំគ្នាទៅហើយមេបកក៏សប្បាយចិត្តនឹងប្រព័ន្ធហ្នឹងតំណាងរាស្ត្រក៏សប្បាយចិត្តនឹងប្រព័ន្ធហ្នឹងមេបកបានគ្រប់គ្រងអ្នកតំណាងទាំងអស់ដល់ពេលតំណាងរាស្ត្រវាថាអញបើថាណាជាឈរឯកតនាមឈរចំមុខអញក៏មិនល្បីដែរមុខតែជាប់អ្នកផ្សេងហើយអញមុខតែមិនបានឈរទៀតទេបើអញទៅឈរក៏វាមិនជាប់ដែរអញ្ចឹងតំណាងរាស្ត្រសប្តាហ៍ថ្ងៃហ្នឹងមានផលប្រយោជន៍ជុំជាមួយនឹងមេបកមេបកក៏ចង់គ្រប់គ្រងអ្នកតំណាងរាស្ត្រអាអ្នកតំណាងរាស្ត្រក៏វាមិនល្អអញ្ចឹងវាមិនហ៊ានឈរឈ្មោះចំមុខប្រជាប្រដ្ឋទេអញ្ចឹងវាកើតជារឿងសុំកលុំមេបកដែលនឹងក្លាយទៅជានាយករដ្ឋមន្ត្រីក៏ចង់បានប្រព័ន្ធបែបហ្នឹង
អតំណាងរាជក៏ចង់បានប្រព័ន្ធបែបហ្នឹងពីព្រោះខ្លួនក៏អត់សមត្ថភាពដែរបងប្អូនឃើញសភាយើងនេះអ្នកអត់សមត្ថភាពច្រើនណាស់ដែលជាសមាជិករដ្ឋសភាបើបងប្អូនមិនចេះមើលសមត្ថភាពខាងខួរក្បាលសមត្ថភាពខាងចេះដឹងបងប្អូនមើលតែរូបរាងកាយទៅមនុស្សខ្លះកើតជំងឺលើឈាមវើកវើកនៅក្នុងរដ្ឋសភានោះរដ្ឋសភាត្រូវតែជារដ្ឋសភាដែលខ្លាំងជាមនុស្សដែលមានកម្លាំងកាយនេះរឹងមាំផងមានកម្លាំងបញ្ញានេះភ្លឺថ្លាផងពីព្រោះរដ្ឋសភានឹងហើយជាតំណាងឲ្យប្រជាពលរដ្ឋរដ្ឋសភាត្រូវតែជារដ្ឋសភាដែលខ្លាំងប៉ុន្តែបងប្អូនឃើញវិជ្ជាក្នុងរដ្ឋសភាមកណោនេះគឺជាការសុំក្រលំរបស់អ្នកតំណាងរាស្ត្រតាមពិតមិនបាច់ហៅអ្នកតំណាងរាស្ត្រផងហៅតំណាងបកទៅជាការសុំក្រលំនៃអ្នកតំណាងបកជាមួយនឹងមេបកដោះស្រាយមិនចេញទេបើសិនណាជាបងប្អូនចង់ដោះស្រាយរឿងនឹងតបបងប្អូនធ្វើបកថ្មីរួចហើយចាប់ផ្ដើមគៀងកកម្លាំងគ្នាចាប់ផ្ដើមចេញថាវិការចាប់ផ្ដើមជួយធ្វើគ្នាម្ដាយម្ជើងនេះមានន័យថាអ្វីដែលយើងចង់បានវាកើតចេញពីកណ្ដាប់ដៃរបស់យើងនេះគឺជាលក្ខណៈទី1ក្នុងការជ្រើសរើសឲ្យបានអ្នកដឹកនាំល្អសក់គេគេធ្វើប្រព័ន្ធបែបហ្នឹងគុំសំបីតាប្រទេសណាឆ្ងាយខ្មាស់គេបងប្អូនថៃធ្លាប់លួចដីយើងក៏គេធ្វើអញ្ចឹងដែរគេគ្រាន់បើជាងយើងហើយគុំនិយាយថាមេដឹកនាំគេល្អណាត្រូវដឹងថាមេដឹកនាំគេហ្នឹងណាវាកើតចេញពីកណ្ដាប់ដៃរបស់ប្រជាពលរដ្ឋប៉ុន្តែដំបងដៃដូចយើងអញ្ចឹងវាមានមនុស្សអុចអាលវាមានមនុស្សកេះឡើងបញ្យលប្រជាពលរដ្ឋដើម្បីឲ្យប្រជាពលរដ្ឋហ្នឹងបានយល់រួចហើយចាប់ដើមធ្វើប្រព័ន្ធទាំងអស់គ្នាប៉ុនសំខាន់ណាវាមានអ្នកហុចវាត្រូវតែមានអ្នកទទួលបើមានតែអ្នកនិយាយរួចអត់អ្នកស្ដាប់ក៏វាទៅមិនរួចដែរប៉ុនស្រុកខ្មែរមានអ្នកនិយាយប៉ុនបើអត់មានអ្នកស្ដាប់បញ្ហានៅត្រង់ហ្នឹងដល់ពេលលក្ខណៈទី2ដែលជាប្រព័ន្ធច្រោះឲ្យបានអ្នកដឹកនាំល្អការសួរដេញដោលបងប្អូនការសួរដេញដោលនៅស្រុកគេគេធ្វើខ្លាំងណាស់បងប្អូនរឿងមួយដ៏វែងអន្លាយដែលត្រូវការយ៉ាងតិចណាស់មួយអាណត្តិដើម្បីស្គាល់មនុស្សប៉ុន្តែរឿងហ្នឹងគេយកមកសង្ខេបតែប្រមាណម៉ោងនៅលើកញ្ចក់ទូទាស់បើស្រុកយើងវិញគាត់មិនទាន់បានកាន់អំណាចផងសាកឲ្យគាត់កាន់មណាត់សិនមើលគេញ៉េះសាកមុំតាំងដឹងមណាត់តិចបំផុតមណាត់អ្នកក្លាមទាន់ដឹងផងសាកមណាត់ទៀតទៅប៉ុន្តែរឿងដែលត្រូវចំណាយពេលយ៉ាងតិចបំផុតក៏មណាត់ត្រូវសង្ខេបមកយ៉ាងខ្លីនៅក្នុងកញ្ចក់ទូរទស្សន៍នឹងមងគេសួរដេញដោលបេក្ខជននាយករដ្ឋមន្ត្រីមួយមួយដើម្បីឲ្យដឹងពីភាពស្អាតស្អំរបស់គាត់ផងឲ្យដឹងពីសមត្ថភាពថាតើគាត់មានសមត្ថភាពឆ្លើយតបជាមួយនឹងសេចក្តីត្រូវការរបស់ប្រជាពលរដ្ឋអត់បើថាយើងរកសេះសេះនឹងវាធន់សំលមមនឹងដឹកតំណែងនឹងអត់ហើយអ្នកសួរខ្លាំងណាស់បងប្អូនអ្នកសួរខ្លាំងណាស់ពីព្រោះបរិយាកាសនយោបាយវាអព្យាក្រឹតហើយអ្នកសារព័ត៌មានអត់ខ្លាចបេក្ខជននាយករដ្ឋមន្ត្រីទេពីព្រោះអំណាចវាអត់ប្រមូលផ្ដុំមេឃុំបានថាគាត់មកប្រាប់ខ្ញុំថាបើថាគាត់ល្អបោះឆ្នោតឲ្យគាត់ទៀតទៅគាត់មកប្រាប់ខ្ញុំមិញណាគាត់កេះឲ្យខ្ញុំនិយាយអញ្ចឹងឥឡូវខ្ញុំបន្តទៅទៀតនៅស្រុកគេបងប្អូនណាដែលបរិយាកាសនយោបាយវាអព្យាក្រឹតអំណាចអត់ប្រមូលផ្ដុំទៅលើនាយករដ្ឋមន្ត្រីទេណាបងប្អូនទោះបីជានាយករដ្ឋមន្ត្រីនឹងជានាយករដ្ឋមន្ត្រីក្នុងអាណត្តិមុនដល់ពេលឥឡូវដល់ឈរឈ្មោះបោះឆ្នោតទៀតហើយគេហៅគាត់មកសួរទៀតសួរថាហេតុអីបានគេហ៊ានហៅមកសួរពីព្រោះអង្គរៈគេយកចេញហើយពីព្រោះប៉លីសគាត់អត់ចាត់តាំងបងប្អូនក្រុមគូសាគាត់ទេសភាដែលបានបោះឆ្នោតផ្ទាល់ដោយប្រជាពលរដ្ឋរួចតម្លាក់វិញដោយប្រជាពលរដ្ឋគេធ្វើច្បាប់កាត់អំណាចនាយករដ្ឋមន្ត្រីហើយសពថ្ងៃអត់មានបញ្ញាហ៊ានហៅមកសួរទេរឿងដល់ខ្លួនគេហើយពួកអង្គការសង្គមស៊ីវិលនិងគណៈបកប្រឆាំងថានៅស្រុកគេណានាយករដ្ឋមន្ត្រីគេហៅមកសួរតុលាការពេលដែលមានអ្នកណាមួយប្តឹងជាមួយនឹងនាយករដ្ឋមន្ត្រីតុលាការគេឯករាជ្យគេហ៊ានកាត់ក្តីនាយករដ្ឋមន្ត្រីអានឹងគេហៅមនុស្សល្ងង់មើលតាមភ្នែកនៅស្រុកគេហេតុអ្វីបានគេហ៊ានហៅនាយករដ្ឋមន្ត្រីមកសួរហេតុអ្វីបានជា
តុលាការនៅស្រុកគេហ៊ានកាត់ក្តីនាយករដ្ឋមន្ត្រីពីព្រោះគេយកបលិសយកតែហ៊ានយកអង្គរៈចាញ់ហើយនៅក្នុងស្រុកយើងគេអត់ទាន់យកចាញ់ហើយគេចេះតែថាសូមឲ្យតុលាការហ្នឹងឲ្យមានភាពឯករាជ្យហ៊ានកាត់ក្តីនាយករដ្ឋមន្ត្រីសូមឲ្យប្រព័ន្ធសារព័ត៌មានហ៊ានហៅនាយករដ្ឋមន្ត្រីមកសួរមានពេលណាហ៊ានហៅបងប្អូនហៅមកគ្រោះថ្នាក់ដល់ខ្លួននៅស្រុកគេគេហ៊ានហៅព្រោះរឿងអីពីព្រោះគេមានប្រព័ន្ធ check and balance គេកាត់បន្ថយអំណាចនាយករដ្ឋមន្ត្រីឲ្យល្មមអំណាចនេះអ្នកឯងយកទៅដឹកនាំប្រទេសកើតបើយល់ពីអ្នកឯងចាញ់ច្រើនពេកអ្នកឯងដឹកនាំប្រទេសអត់កើតប៉ិនបើទុកឲ្យអ្នកឯងលើសដំណើរការអនុវត្តច្បាប់ទៅលើមនុស្សគ្រប់គ្នាចាញ់អរួចគេកាត់កងអំណាចឲ្យល្មមពេលនោះណានៅស្រុកគេគេមានប្រព័ន្ធសួរដេញដោលបងប្អូនណារឿងមាណាត់បានត្រូវដឹងថាតើបុគ្គលនឹងស្មោះត្រង់ហើយនឹងមានបញ្ញាបាធីមានទស្សនវិស័យអាចដឹកនាំជាតិបានដែរឬទេរឿងមាណាត់បានដឹងណាបងប្អូនគេយកមកសង្ខេបតែ1ម៉ោង2ម៉ោងសួរដេញដោលក្នុងទូទោះឲ្យអ្នកសួរនោះខ្លាំងមែនទែនបញ្ញាសួរសួរយយុបបាស់ជើងនៅកណ្ដាលទូទោះនឹងហ្មងខ្មាស់គេនៅនឹងហ្មងបើជាប្រដ្ឋឃើញចងាងងប់សមត្ថភាពប៉ុណ្ណឹងសោះចង់មកឈរនាយករដ្ឋមន្ត្រីដល់ពេលគេដឹងពីប្រព័ន្ធបែបហ្នឹងណាគណៈបកនីមួយនីមួយជ្រើសរើសបេក្ខជននាយករដ្ឋមន្ត្រីរបស់គេញោងញោងហ្មងអាស្មោះត្រង់ក៏ស្មោះត្រង់ស្អាតស្អំក៏ស្អាតស្អំសមត្ថភាពនោះក៏វាខ្លាំងទៅទៀតនិយាយពីឆ្លោយភ្លាវទៅហ្មងបងប្អូនបើជាប្រដ្ឋតែចាំមើលទៅទូរទស្សន៍ទៅបេក្ខជនប្រធាននាយកប្រដីឬបេក្ខជននាយករដ្ឋមន្ត្រីគេសួរលើវិស័យនីមួយនីមួយបើមនុស្សអត់ច្បាស់ទៅទៀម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 ទៅកឹមសុខាឯនេះយំនឹងទូរទស្សន៍នឹងបាត់យំបាទសំរៀងស៊ីអីបងប្អូនមើលប៉ុស្តិ៍បារាំងសួរមើលតឡប់តលិនតឡប់តលិនហើយទូទួទៀតមិនងាប់ស្ដេចកំភៈអីនេះសាកមើលមើលកឹមសុខាមហាភ័យភ័យពីព្រោះអីគាត់ដឹងតែខ្លួនគាត់យ៉ាងម៉េចទី1មិនស្អាតស្អំទី2វាមិនច្បាស់លាស់រឿងរបស់គាត់ទស្សនៈវិស័យរបស់គាត់មិនច្បាស់លាស់អញ្ចឹងបានកឹមសុខាមិនដែលហ៊ានឡើងផ្សាយផ្ទាល់ទេបងប្អូនចាំមើលហើយគាត់ខំប្រឹងឲ្យលេះដើម្បីការពារភាពមិនហ៊ានឡើងមកទីភ្លឺនឹងគាត់ថាទីភ្លឺយ៉ាងម៉េចបើយើងទៅជួបប្រជាប្រដ្ឋនៅតាមមូលដ្ឋានជួបប្រជាប្រដ្ឋនៅតាមមូលដ្ឋានទីភ្លឺប្រជាប្រដ្ឋនៅកន្លែងមួយមួយយ៉ាងច្រើន2 300នាក់សុខគេគឺធ្វើនៅទីភ្លឺគឺទូទាស់នឹងហ្មងទូរទស្សន៍នឹងហ្មងទីភ្លឺហ្មងនេះគឺជាប្រព័ន្ធទី2ដើម្បីរុញច្រានឲ្យមានអ្នកដឹកនាំល្អដល់ពេលប្រព័ន្ធទី3គឺកៅអីរបស់អ្នកតំណាងនីមួយនីមួយក្តៅណាស់គេកាត់បន្ថយអំណាចរបស់អ្នកតំណាងដូច្នេះគ្រាន់តែឃើញកៅអីនឹងមានតំណឹងល្អឯដែលហ៊ានទៅសុទ្ធតែមនុស្សតែអត់ភ្ជាប់ផលប្រយោជន៍ផ្ទាល់ខ្លួនទេគឺជាមនុស្សដែលចង់ជួយជាតិមែនទែនគំសំបីតាថាបេក្ខជននាយករដ្ឋមន្ត្រីសំបីតាបេក្ខជនមេឃុំហ្នឹងសិតតែអត់មានបុគ្គលដែលយកផលប្រយោជន៍ផ្ទាល់ខ្លួនទៅភ្ជាប់នឹងរឿងមេឃុំទេសុទ្ធសឹងតែចង់អភិវឌ្ឍក្នុងឃុំពិតប្រាកដមែនសិតតែមានបំណងអញ្ចឹងពីព្រោះគេមានប្រព័ន្ធដើម្បីរែងមនុស្សខូចខូចដែលភ្ជាប់ផលប្រយោជន៍ផ្ទាល់ខ្លួនទៅនឹងកៅអីហ្នឹងគំឲ្យបុគ្គលប្រភេទហ្នឹងហ៊ានមកកាន់ការងារប្រទេសជាតិទី1បោះឆ្នោតចាប់មុខទី2ការសួរដេញដោលទី3ប្រព័ន្ធនៃការកាត់បន្ថយអំណាចរបស់កៅអីអ្នកតំណាងនីមួយនីមួយហើយបញ្ញាបាធីរបស់ប្រជាប្រដ្ឋគេវាខ្លាំងជាងប្រជាប្រដ្ឋយើងទៅទៀតប៉ុន្តែក្នុងស្ថានភាពរបស់ប្រទេសយើងអាប្រព័ន្ធច្រោះអ្នកតំណាងឲ្យបានអ្នកតំណាងដែលមានលក្ខណៈស្មោះត្រង់និងមានទស្សនវិស័យសមត្ថភាពគ្រប់គ្រាន់ក្នុងការដឹកនាំប្រជាប្រដ្ឋឲ្យទៅដល់គោលដៅចង់រសេះខ្លាំងប្រព័ន្ធជ្រើសរើសឲ្យបានសេះខ្លាំងនឹងអត់មានទាំងអស់បោះឆ្នោតចំមុខក៏គ្មានការសួរដេញដោលក៏គ្មានកៅអីរបស់អ្នកតំណាងក៏អត់ក្តៅបើជាបរដ្ឋឯនេះស្មាតោប្រើពាក្យថាល្ងង់10គុតទៅទៀតប្រហែលមនុស្សខ្វាក់រួចហើយចេញទៅរករបស់វាហ្មង100ដងមិនទាន់ត្រូវម្ដងផងអញ្ចឹងបងខ្ញុំនិយាយក្នុងស្ថានភាពរបស់ប្រទេសយើងនេះគ្រោះថ្នាក់ណាស់ម្ចាស់ថ្លៃហើយមិនងាយរើសបានអ្នកដឹកនាំល្អទេ
មិនងាយទេអញ្ចឹងបានថាការងារដែលយើងអាចជួយបងប្អូនតែម្យ៉ាងគត់ក្នុងកលៈទេសៈនេះគឺពន្យល់បងប្អូនឲ្យមានសមត្ថភាពក្នុងការវែកញែកតែមួយនឹងគត់ដែលយើងអាចជួយបងប្អូនបានពីព្រោះយើងអត់ទាន់រៀបចំប្រព័ន្ធទេនៅស្រុកគេគេរៀបចំប្រព័ន្ធរួចហើយតើពីណាអ្នករៀបចំគឺផ្ដើមចេញពីប្រជាពលរដ្ឋឥឡូវនេះយើងកំពុងតែចាប់ផ្ដើមទេស្រុកគេគេរៀបចំប្រព័ន្ធហើយអ្នកដឹកនាំទាំងអស់ដែលដាក់បេក្ខភាពចូលមកឲ្យប្រជាពលរដ្ឋបោះឆ្នោតសុទ្ធតែមានបំណងយកទស្សនៈរបស់ខ្លួនណាទៅដឹកនាំប្រទេសពិតប្រាកដមែនឥតមានចង់បានផលប្រយោជន៍ផ្ទាល់ខ្លួនទេឥតមានភ្ជាប់ឆ្នាំងបាយរបស់ខ្លួនទៅនឹងកៅអីទៅនឹងមុខនីតិឯងប៉ុន្តែសប្តាហ៍ថ្ងៃដល់ពេលកៅអីវាប្រមូលផ្ដុំអំណាចគេកាន់ការងារប្រទេសជាតិទៅបរិយាកាសនេះវាអាចឲ្យគេពុកអលួយបានមនុស្សណាក៏ចង់ទៅដែរបងប្អូនត្រូវយល់ស្ថានភាពរបស់ប្រទេសបងប្អូនក្នុងដំណាក់កាលនេះមិនមែនជាការប្រកួតទស្សនៈទេប្រកួតទស្សនៈគឺមានន័យថាបរិយាកាសនយោបាយអព្យាក្រឹតរួចហើយអំណាចនៅក្នុងដៃប្រជាពលរដ្ឋរួចហើយវិស័យកសិកម្មតើអ្នកដោះស្រាយយ៉ាងម៉េចវិស័យឧស្សាហកម្មតើគណៈបកនីមួយនីមួយដោះស្រាយយ៉ាងម៉េចតែក្នុងស្រុកយើងអត់ទេមួយសកត់ពីលើចុះក្រោមឥឡូវយើងកំពុងដោលពីក្រោមឡើងលើចលនាប្រជាធិបតេយ្យជាចលនារបស់ប្រជាពលរដ្ឋកើតពីប្រជាពលរដ្ឋរបស់ប្រជាពលរដ្ឋដែលវាមិនព្រមរស់នៅក្នុងរបបដែលត្រួតត្រាអញ្ចឹងបានយើងនិយាយគ្នាឲ្យច្បាស់ថាយើងធ្វើអីសប្តាហ៍យើងដាក់យន្តការ8ចំណុចជាគោលការណ៍គ្រឹះជាគោលការណ៍ជាគន្លឹះជាគោលការណ៍ជាចម្បងរបស់គណៈបកយើងហើយយើងកំពុងតែធ្វើការផ្សព្វផ្សាយយ៉ាងសកម្មទៅកាន់ប្រជាពលរដ្ឋដែលមានសិទ្ធិបោះឆ្នោតដើម្បីឲ្យគាត់យល់ពីវត្ថុបំណងរបស់យើងថាតើយើងចង់នាំគាត់ទៅណាបងប្អូនពិចារណាអំពីយន្តការ8ចំណុចមើលបងប្អូននឹងយល់ពីបំណងរបស់យើងផងយល់ពីទស្សនៈរបស់យើងក្នុងការដោះស្រាយរឿងខ្មែរហ្នឹងតើដោះស្រាយម៉េចពេលនោះណាបងប្អូនត្រូវតែពិចារណាពីលទ្ធភាពនៃការចូលរួមរបស់បងប្អូនបើបងប្អូនចង់លាក់កម្លាំងរបស់បងប្អូនណាកតេលធំបងប្អូនចង់បន្លំដេកអាហ្នឹងជារឿងរបស់បងប្អូនពីព្រោះខ្ញុំមានស្លឹកឆ្នោតតែមួយស្លឹកសិទ្ធិរបស់ខ្ញុំបើរឿងបោះឆ្នោតខ្ញុំមានមួយស្លឹកបើនិយាយប្រាប់បងប្អូនខ្ញុំមានសិទ្ធិនិយាយហើយតែប៉ុណ្ណឹងគឺចប់ត្រង់សិទ្ធិសម្រាប់ឬមិនសម្រាប់អានឹងជារឿងរបស់បងប្អូនខ្ញុំអត់អាចចាត់ខំបងប្អូនបានអញ្ចឹងមកខ្ញុំប្រើពាក្យថាវាអស់លទ្ធភាពខ្ញុំនឹងវាអស់លទ្ធភាពវាឆ្អែតវាឆ្អន់វាហល់ប្រមាថជាមួយនឹងប្រជាប្រដ្ឋខ្មែរខ្ញុំចាំមើលប្រជាប្រដ្ឋខ្មែរម្ដងថាតើអ្នកស្គាល់ខុសស្គាល់ត្រូវស្គាល់ហេតុនាំទៅរកសេចក្តីវិនាសស្គាល់ហេតុនាំទៅរកសេចក្តីរីកចម្រើនរួចហើយអ្នកបោះបង់ហេតុដែលនាំទៅរកសេចក្តីវិនាសរួចហើយមកប្រកាន់នៅហេតុដែលនាំទៅរកសេចក្តីរីកចម្រើនបានដែរឬទេខ្ញុំចាំមើលប្រជាប្រដ្ឋខ្មែរបើអ្នកមកក្នុងទស្សនៈក្នុងការស្ថាបនាហេគំនិតរបស់យើងហាក់បីដូចជាខ្វះចន្លោះយើងគួរតែធ្វើបែបនេះឬបែបនោះវាលឿនក្នុងន័យនេះជាមនុស្សដែលចូលមកគិតគូរបញ្ហាប្រទេសជាតិយើងទទួលគំនិតរបស់បងប្អូនយកមកគិតត្រិះរិះពិចារណារួចហើយយើងសហការគៀកស្មាគ្នាក្នុងភេតរភាពជាបងជាប្អូនជាមហាគ្រួសារតែមួយអ្នកនាំយកគំនិតមកដែលឃើញថាគណៈបកយើងមានការខ្វះចន្លោះយើងសហការក្នុងភេតរភាពជាបងប្អូនបើអ្នកមកក្នុងសម្ពាធសូមចេញឲ្យឆ្ងាយបើអ្នកនិយាយអញ្ចឹងខ្ញុំមិនបោះឆ្នោតឲ្យមិនបោះឆ្នោតឲ្យទៅងាប់ឯណាងាប់ហើយបើមកក្នុងសម្ពាធសូមកុំមកឲ្យសោះយើងអត់មានត្រូវការស្លឹកឆ្នោតអីពីអ្នកទេបើគិតពីផលប្រយោជន៍ផ្ទាល់ខ្លួនសម្រាប់ខ្លួនខ្ញុំមួយក្បាលមួយថ្មលម៉ែឪក៏គ្មានប្រពន្ធកូនក៏គ្មានស៊ីតិចទៀតឆ្នាំនេះ47អត់ឲ្យប្រជាប្រដ្ឋជន់ក្បាលបានទេអ្នកមកជួយគេសឿងបឿងតិចឲ្យសុំទោសមិនអាចយកទៅនិយាយថាណោដោយគណៈបកគេសុំស្លឹកឆ្នោតសុំទោសគេចង់បានផលប្រយោជន៍ពីអ្នកឯងសម្រាប់ខ្លួនខ្ញុំមួយសុំទោសជួយមិនបានទេបើអ្នកមកក្នុងភេតរភាពជាមហាគ្រួសារតែមួយអ្នកនាំយកគំនិតមកស្ថាបនាដោយឃើញថាគណៈបកមានការខ្វះខាត
យើងស្ទងដឹងថាអ្នកមកដោយសេចក្តីស្មោះត្រង់យើងគោរពយើងយកគំនិតរបស់អ្នកមកពិចារណារួចហើយយើងឆ្លើយតបទៅវិញក្នុងភាតរភាពជាមហាគ្រួសារតែមួយតែបើអ្នកមកក្នុងសម្ពាធដោយគណៈបកដតីទៀតអ្នកបានសន្លឹកឆ្នោតមួយថាបើមិនធ្វើដងទឹកឲ្យខ្ញុំខ្ញុំបោះឆ្នោតឲ្យទៅងាប់ឯណាងាប់ហើយអ្នកគេយកដីខ្ញុំទៅនេះបើមិនជួយដោះស្រាយរឿងដីខ្ញុំទេខ្ញុំមិនបោះឆ្នោតឲ្យទេអ្នកខ្លះគ្រាន់តែសុំខ្ញុំរឿងកាន់វេនបងវាសនាខ្ញុំចង់ឲ្យបងមកកាន់វេននៅភូមិខ្ញុំខ្ញុំថាមើលមុខខ្ញុំមកច្បាស់ខ្ញុំអត់ធ្វើការងារកបិចកបុកទេខ្ញុំមិនមែនមានមីមកកញ្ចប់ពីរកញ្ចប់ដើរចែកទេអត់ទេតែខ្ញុំចេញកម្លាំងហើយខ្ញុំធ្វើម៉េចប្រើប្រាស់ធនធានរបស់ខ្ញុំឲ្យបានទៅជាប្រយោជន៍ឲ្យច្រើនតែជួយមកប្រទេសហ្មងកាន់បិណ្ឌកាន់អីនឹងកបិចកបុកបន្តិចតួចហ្នឹងឯងធ្វើទៅការងាររបៀបហ្នឹងអីថ្ងៃមុនសុំឲ្យគាត់កាន់បិណ្ឌគាត់មិនកាន់បិណ្ឌទេចាំមើលនៅក្នុងភូមិខ្ញុំមកខ្ញុំគៀងគរប្រជាពលរដ្ឋមិនឲ្យបោះឆ្នោតទៅងាប់ឯណាទៅងាប់ហើយងាប់កុំមកជាមួយនឹងសម្ពាធជួយមិនបានទេពីណាគេឲ្យបងប្អូនជន់ក្បាលពីព្រោះគេចង់បានផលប្រយោជន៍ពីបងប្អូនស្មាតទោសខ្ញុំអត់ទេប៉ុន្តែខ្ញុំគោរពទឹកចិត្តមនុស្សណាបងប្អូនគោរពឲ្យស្រឡាញ់ទៀតបើបងប្អូនមកក្នុងគណិតស្ថាបនាក្នុងភេតរភាពជាមហាគ្រួសារតែមួយខ្ញុំអោបស្និទ្ធទៅបងប្អូនទោះបីអ្នកស្រែក៏ដោយខ្ញុំអោបប៉ុន្តែអ្នកឯងទោះបីមានប៉ុណ្ណាក៏ដោយតើអ្នកឯងគ្មានឧត្តមគតិអ្នកឯងគ្មានភាពស្អាតស្អំមកមើលផងខ្ញុំមិនស៊ីបាយតែអ្នកឯងទេខ្ញុំស៊ីបាយកកជាមួយចែកផ្ទះខ្ញុំស៊ីរួចហើយទៅនុយយ៉ាងស្អាតដើររំភើយអត់ទៅខ្វល់ពីព្រោះខ្ញុំមិនសុំបាយអ្នកឯងស៊ីផងបើអ្នកមកក្នុងភេតរភាពជាបងជាប្អូនទោះបីអ្នកស្រែក្រីក្រយ៉ាងណាក៏ដោយបងប្អូនគោរពគោរពមកគោរពអីគោរពគុណធម៌របស់អ្នកគោរពទឹកចិត្តភាពស្មោះត្រង់របស់អ្នកអញ្ចឹងសរុបសេចក្តីមកវិញក្នុងកលៈទេសៈនេះជាកលៈទេសៈមួយដែលគ្រោះថ្នាក់ណាស់សម្រាប់ប្រជាពលរដ្ឋចង់រើបានអ្នកដឹកនាំល្អពីព្រោះយន្តការទាំង3ក្នុងការជ្រើសរើសឲ្យមានអ្នកដឹកនាំល្អឥតមានក្នុងស្រុកខ្មែរយើងទេនៅពេលដែលប្រជាពលរដ្ឋមានសមត្ថភាពក្នុងការវិនិច្ឆ័យអន្តរជាតិអញ្ចឹងការផ្ដល់មូលដ្ឋានក្នុងការពិចារណាឲ្យបងប្អូនជាកិច្ចការតែមួយគត់ដែលយើងអាចជួយបងប្អូនបានក្នុងកលៈទេសៈនេះឥឡូវបើយើងចង់ជួយបងប្អូនឲ្យជ្រើសរើសបានអ្នកដឹកនាំល្អដោយអត់មានយន្តការក្នុងការជ្រើសរើសតើយើងចង់ប្រាប់បងប្អូនអំពីបុគ្គលិកលក្ខណៈរបស់អ្នកដឹកនាំនោះតើអ្នកដឹកនាំមានបុគ្គលិកលក្ខណៈយ៉ាងម៉េចដែលអាចដឹកនាំប្រជាពលរដ្ឋទៅដល់គោលដៅបានពីព្រោះយើងអត់មានប្រព័ន្ធជ្រើសរើសទេដូច្នេះប្រាប់ត្រង់ទៅប្រជាពលរដ្ឋថាតើបងប្អូនគួរជ្រើសរើសអ្នកដឹកនាំរបៀបម៉េចក្នុងកលៈទេសៈនេះយ៉ាងហោចបំផុតណាបងប្អូនក៏ត្រូវតែជាមនុស្សដែលមានភាពស្អាតស្អំក្នុងខ្លួនមានបេះដូងជាមនុស្សអណិតអាសូរស្រឡាញ់អ្នកដទៃច្រើនជាងខ្លួនឯងជាមនុស្សដែលមានភាពបរិសុទ្ធនៅក្នុងខ្លួននិយាយអំពីបេះដូងទឹកចិត្តស្នេហាមិនត្រឹមតែជាតិផងបងប្អូនស្នេហាមនុស្សទៅទៀតនោះបេះដូងវាតលាយអ្នកដឹកនាំដែលអាចកសោបមនុស្សបានលុះត្រាតែបេះដូងរបស់យើងវាកសោបអ្នកដទៃមិនត្រឹមតែគ្រួសារទេហើយបងប្អូនសម្គាល់មនុស្សអញ្ចឹងមានភាពបរិសុទ្ធអាភាពបរិសុទ្ធហ្នឹងបងប្អូនចាំមើលមាត់និយាយម៉េចការងារអញ្ចឹងមាត់យ៉ាងម៉េចនិយាយរួមថាបដៅគេឲ្យធ្វើយ៉ាងម៉េចខ្លួនឯងចង់ភាពបរិសុទ្ធនៅក្នុងខ្លួនហើយបងប្អូនយកទៅឆ្លោះហ่ะចុះហ่ะឆ្លោះមុនគេកឹមសខាចុះព្រោះកឹមសខាគាត់និយាយថាគាត់កំពុងតែបដោះមនសិការសិលធម៌ឲ្យប្រជាពលរដ្ឋមហាកលិចក្លុចកឹមសខានេះមហាលួចកំណត់គេយកទៅនិយាយរួចហើយធ្វើមិនដឹងអានឹងស្អាតស្អំហ្នឹងបងប្អូនលាក់បាំងប្រវត្តិរូបរបស់ខ្លួនពីកន្លងមកខ្លួនទៅនេះព្រោះមានចេតនាផ្សេងប៉ុន្តែដល់មកនិយាយប្រាប់ប្រជាពលរដ្ឋសឹងតាមរយៈសកម្មភាពដែលយើងអាចត្រួតពិនិត្យបាន website របស់គាត់ដាក់មិនលើសពីមួយខែទេសំឡេងរបស់គាត់មិនហ៊ានដាក់យូរទេពីព្រោះអីពីព្រោះនិយាយវាចេះតែខុសអញ្ញៃថ្មីថ្មីវាចេះតែខុសអាដើមបើយើងវិញតាំងពីខ្ញុំនៅក្នុងគណៈបកសំស៊ីដាក់មកទាំងអស់ website ទៅមើលទៅផ្ទៀងផ្ទាត់សម្ដីតាំងពីជំនាន់នោះរហូតដល់ឥឡូវមានខុសអត់ប្រជាពលរដ្ឋដែលអត់ចេះស្រឡាញ់ពើល្អឬយើងអញ្ចឹងក្តៅយើងទៀតអានឹងគ្មានចំណុចខ្សោយអញចាប់សោះហ៎អញរត់ដំណើរលេងវាឲ្យបានតែអញ្ចឹងណាបើសូតថាគាត់នឹងជ
ាបេក្ខជនតំណាងរាស្ត្រអីទៅវាសមទាំងបានផលប្រយោជន៍ពីតំណាងរាស្ត្រក្នុងគណៈបកនោះអ្នកគ្រប់គ្រងសោះហ្នឹងណាបងប្អូនគាត់អត់ដឹងថាតើអ្នកដឹកនាំដែលមានចិត្តស្មោះត្រង់និងមានទស្សនៈវិស័យពិតប្រាកដនឹងវាជួយជាតិប៉ុណ្ណានោះវាមានអត្ថប្រយោជន៍សម្រាប់ជាតិប៉ុណ្ណានោះគាត់ឃើញយើងស្អាតស្អំណាគាត់ក្តៅកាហល់កាហាយគាត់ដេករកចំណុចខ្សោយកន្លោះកន្លែងណាចាប់ស៊ីវាបានមិនរកចំណុចខ្សោយផងមើលកន្លែងណាតំណងធាក់វាហ្មងមួលវាហ្មងបច្ចេះចេញពីផ្លូវត្រូវហ្មងអញ្ចឹងអាហ្នឹងឯងចរិតខ្មែរយើងទី1បងប្អូនត្រូវមើលបេះដូងដល់ពេលទី2បងប្អូនត្រូវមើលទស្សនៈវិស័យបងប្អូនស្គាល់ទស្សនៈវិស័យអត់ស្រុកខ្មែរយើងណាបងប្អូនអត់មានបុគ្គលដែលជាទស្សនៈវិទូឯងតាំងពីអតីតកាលមកអញ្ចឹងបានពួកអ្នកដែលប្រជាប្រដ្ឋចាត់ទុកជាមេដឹកនាំធំធំពេលដែលងាប់ទៅคลายខ្លួនទៅជាអ្នកតាហើយនិយាយទេពវាអត់មានបុគ្គលដែលជាទស្សនៈវិទូឯងបងប្អូនប្រជាប្រដ្ឋខ្មែររើសអ្នកដឹកនាំគាត់និយាយតែពីរឿងក្លាហានខើញស្នេហាជាតិបងប្អូនចាំមើលអូយសំនឹងស៊ីគាត់ក្លាហានណាស់ណាគាត់ស្នេហាជាតិណាតែប៉ុណ្្នឹងឯងហើយរឿងក្លាហានហើយនឹងស្នេហាជាតិហ្នឹងដឹងមែនអត់ផងដូចអ្នកខ្លះមែនចង់ចូលគុកឯងដូចកឹមសខាឯងគាត់រត់ប៉ុនរត់វាមិនរួយគេចាប់យកមកដាក់គុកគាត់ថាមានតែគាត់ទេហ៊ានជាប់គុកការប៉ិតគាត់មានហ៊ានអីគេមកចាប់គាត់ស្រែកញ័រថាគាត់មិនមែនចងអបដាហ្នឹងទេបដាហ្នឹងដឹងពីណាយកមកដាក់ទេប៉ុនគេមិនស្ដាប់គាត់គេចាប់គាត់ដាក់គុកគាត់ថាមានតែគាត់ទេដែលហ៊ានជាប់គុកប៉ុន្តែឧទាហរណ៍ថាបើគាត់ជាមនុស្សហ៊ានជាប់គុកធំតែក្លាហានធំតែស្នេហាជាតិស្នេហាជាតិហើយនឹងក្លាហានបូកជាមួយនឹងគ្មានទស្សនៈវិស័យប្រៀបដូចជាមនុស្សខ្វាក់មួយចង់ទៅជួយគេចិត្តចង់ជួយបូកជាមួយនឹងភ្នែកងងឹតនាំទៅរកមហន្តរាយហើយប្រជាប្រដ្ឋខ្មែរឲ្យតែរើសអ្នកដឹកនាំនិយាយពីរឿងអ្នកក្លាហានហើយអ្នកស្នេហាជាតិអ្នកមានទស្សនៈវិស័យអត់ចេះរើសរេះអញ្ចឹងបានបព្វបរោះខ្មែរមិនដែលឃើញជាទស្សនៈវិទូទេប៉ុន្តែតែជាអ្នកតាហ្នឹងហ្មងងាប់ទៅទៅជាអ្នកតាតាំងគេបន់ស្រន់ណាហើយនិយាយទេពួកអីពួកកាននៅរស់វាខ្លាំងណាស់ខ្លាំងអត់ទស្សនៈវិស័យវាល្ងឹតអញ្ចឹងក្នុងកលៈទេសៈនេះដើម្បីជួយប្រជាប្រដ្ឋក្នុងកលៈទេសៈដែលឥតប្រព័ន្ធជ្រើសរើសអ្នកដឹកនាំការផ្ដល់មូលដ្ឋានក្នុងការត្រិះរិះពិចារណាអំពីបុគ្គលិកលក្ខណៈរបស់អ្នកដឹកនាំដែលអាចមានសមត្ថភាពគ្រប់គ្រាន់ក្នុងការនាំជាតិទៅដល់គោលដៅគឺជាកិច្ចការតែមួយគត់របស់យើងអ្នកដឹកនាំក្រៅអំពីបេះដូងសុចរិតទៀងត្រង់នៅមានទស្សនៈវិស័យមួយទៀតបងប្អូនដឹងស្អីទស្សនៈវិស័យបងប្អូនបងប្អូនត្រូវចាប់ឲ្យបានណាអ្នកដឹកនាំគឺជាមនុស្សដែលមានទស្សនៈវិស័យស្អីទៅទស្សនៈវិស័យបងប្អូនទស្សនៈបូកជាមួយនឹងសកម្មភាពជាក់ស្ដែងដើម្បីឲ្យទស្សនៈនោះចេញជារូបរាងឡើងដែលហៅថាទស្សនៈវិស័យគឺអ្នកត្រូវដាក់ជាទស្សនៈរួចហើយអ្នកត្រូវមានសកម្មភាពជាក់ស្ដែងដើម្បីឲ្យទស្សនៈនោះចេញជារូបរាងឡើងខ្ញុំលើកឧទាហរណ៍មានថ្មមួយយ៉ាងធំនៅកាត់ផ្លូវយើងថាថ្មហ្នឹងវានៅកាត់ផ្លូវយើងធ្វើដំណើរមិនកើតទេហែងចាំមើលណាអញនឹងរំកិលថ្មហ្នឹងឲ្យចេញពីផ្លូវដើម្បីយកផ្លូវហ្នឹងឲ្យពួកយើងទាំងអស់គ្នាបានដើរកាលណាយើងគិតអញ្ចឹងយើងត្រូវធ្វើសកម្មភាពផងហើយចុះបើថ្មហ្នឹងវាធំយ៉ាងហ្នឹងគេលើកគ្រប់គ្នាមិនរួចសួរថាតើយើងត្រូវធ្វើម៉េចដើម្បីលើករួចវាទាល់តែយើងមានសមត្ថភាពលើសពីអ្នកដទៃគេបកកល100អ្នកឯងបកកលរួចផងហើយយើងយល់ថាយើងមានវិធីក្នុងការបកកលថ្មហ្នឹងឲ្យចេញពីកន្លែងហ្នឹងយើងប្រមាលមើលណាប៉ុន្តែទោះបីជាអ្នកធ្វើតែឯងក៏ដោយអ្នកហៅអ្នកដទៃមកធ្វើក៏ដោយអ្នកគឺជាអ្នកផ្ដួចផ្ដើមបើអ្នកធ្វើតែឯងដើម្បីគៀងថ្មនឹងចេញអ្នកទៅធ្វើទៅពីព្រោះជាទស្សនៈរបស់អ្នកបើអ្នកយល់ថាត្រូវគៀងអ្នកភូមិឲ្យមកបកលថ្មហ្នឹងអ្នកត្រូវដើរគៀងអ្នកភូមិដោយខ្លួនឯងពីព្រោះជាទស្សនៈរបស់អ្នកដើម្បីគៀងអ្នកភូមិបានអ្នកត្រូវចេះបញ្ចុះបញ្ចូល
អញ្ចឹងអ្នកត្រូវមានសមត្ថភាពមួយក្នុងការបញ្ចុះចូលពីព្រោះអ្នកភូមិគាត់ថាគាត់លើក10 20ដងហើយលើកមិនរួចផងដល់ពេលអញ្ចឹងអ្នកត្រូវគោះទ្វារផ្ទះគេដើម្បីប្រាប់គេចេះដែលហៅថាទស្សនៈវិស័យគឺទស្សនៈបូកជាមួយនឹងសកម្មភាពជាក់ស្ដែងដើម្បីឲ្យទស្សនៈនោះចេញជារូបរាងឡើងឧទាហរណ៍យើងថាស្រុកខ្មែរទាល់តែគណៈបកប្រឆាំងទាំងអស់គ្នារួបរួមគ្នាបានអាចឈ្នះគណៈបកប្រជាជនបានយើងគិតថាអញ្ចឹងកុំបោះគំនិតនឹងឲ្យគេធ្វើណាពីព្រោះជាទស្សនៈរបស់ខ្លួនយើងយើងត្រូវចេញធ្វើដល់ពេលយើងចេញទៅធ្វើអមតែយើងបង្កើតតុកមូលរួចហើយយើងហៅគេចាប់តែគេអត់មកយើងថាកុំតែអា2នាក់នឹងអត់មកបើអា2នាក់នឹងមកតាមលោកនឹងពាវនាវល្អបាត់ទៅហើយគេថាបុគ្គលនឹងគ្មានទស្សនៈវិស័យពីព្រោះទស្សនៈវិស័យជាទស្សនៈបូកនឹងសកម្មភាពជាក់ស្ដែងដើម្បីឲ្យទស្សនៈនោះចេញជារូបរាងឡើងបើយើងយល់ថាគណៈបកប្រឆាំងទាំងអស់ត្រូវតែរួបរួមគ្នាបានស្រុកខ្មែរនឹងវាអាចឈ្នះគណៈបកប្រជាជនរួចហើយរៀបចំស្រុកទេសាជាថ្មីបើឧទាហរណ៍ថាយើងគិតអញ្ចឹងវាជាកំណត់របស់យើងវាត្រូវចេញពីយើងប៉ិនដល់ពេលចេញពីយើងយើងពាវនាវទៅស្រាប់តែគេអត់មកផងមកពីអ្នកទាំងអស់គ្នានឹងអត់ព្រមធ្វើតាមលោកនឹងពាវនាវលោកអ្នកពាវនាវនឹងគេហៅអត់ទស្សនៈវិស័យមនុស្សមានទស្សនៈវិស័យវាអត់ធ្វើហ្មងពួកវាប្រមាលទុកមិនថារត់ទៅមួយទេទៅមិនរួចទេគណៈបព្វឆាងវារួបរួមគ្នាទេអញ្ចឹងអញមិនធ្វើទេអញអត់ពាវនាវទេណែមនុស្សមានទស្សនៈវិស័យត្រូវដាក់ទស្សនៈរួចហើយចេញជាសកម្មភាពជាក់ស្ដែងដើម្បីឲ្យទស្សនៈនឹងចេញជារូបរាងឡើងឧទាហរណ៍ថាយើងចង់កែគណៈបព្វប្រជាជនយើងថាដើម្បីកែគណៈបព្វប្រជាជនឲ្យឧទាហរណ៍ថាឲ្យគេធ្វើល្អឲ្យគេបោះឆ្នោតតាមប្រព័ន្ធចេះឲ្យគេកែអត្តចរិតរបស់គេចេះតែចាំមើលអញធ្វើណាព្រោះព្រោះនេះជាទស្សនៈរបស់អញដូចគណៈបកសិទ្ធិមនុស្សឯងគេអំពាវនាវគេអំពាវនាវណាគេអំពាវនាវទៅសូមឲ្យគណៈបកប្រជាជនធ្វើចេះគិតគូរផលប្រយោជន៍ជាតិអីខ្ញុំថាមុខងាប់អានឹងគេហៅយកពេធ្វើឲ្យប្រជារដ្ឋថាខ្លួនឯងគ្រាន់បើមនុស្សមានទស្សនៈវិស័យពួកយើងថាកុំធ្វើចឹងហើយចាំមើលអញណាអញលេងប្រជារដ្ឋហ្មងអញបយលប្រជារដ្ឋព្រោះយើងចេញសកម្មភាពធ្វើបយលហើយបយលទៀតបយលហើយបយលទៀតអីនេះវាចេះតែដូរទៅឯនោះវាភ័យវាវាដូរអានឹងគេហៅទស្សនៈវិស័យទស្សនៈវិស័យគឺជាទស្សនៈអោបជាមួយសកម្មភាពជាក់ស្ដែងដែលខ្លួនត្រូវធ្វើមុនគេដើម្បីឲ្យទស្សនៈនោះចេញជារូបរាងឡើងនេះបងប្អូនត្រូវរកបុគ្គលដែលមានចិត្តស្មោះត្រង់និងមុខគលដែលមានទស្សនៈវិស័យសពថ្ងៃគណៈបកសំនឹងស៊ីគណៈបកសុតិមនោះគេដាក់សំណើហុយទៅគណៈបកប្រជាជនរួចហើយមិនដែរបានទេហើយគេថាបើគុំតាអ្នកដឹកនាំប្រទេសជាតិហ្នឹងមិនធ្វើតាមលោកកឹមសខាធ្វើតាមលោកសំនឹងស៊ីគេថាមនុស្សអត់ទស្សនៈវិស័យឬមួយគាត់អត់ទស្សនៈវិស័យឬមួយគាត់ឆ្លៀតឱកាសចំណែកពួកយើងវិញដែរសនំពោហេតុអីបានយើងមិនសនំពោពីព្រោះយើងដឹងថាសនំពោទៅវាអត់កើតប៉ុន្តែបើយើងបដូរផ្នែកគំនិតរបស់ប្រជាពលរដ្ឋឲ្យប្រជាពលរដ្ឋយល់ដឹងពីគ្រោះថ្នាក់នៃអំណាចប្រព័ន្ធដុំយូរយូរទៅអីនងចេះតែកែទៅអូទៀតហោថាប្រជាពលរដ្ឋយល់ពេញទំហឹងអីនងកែផឹងអូខេឆ្លៀតហើយដល់គោលដៅហើយពីព្រោះយើងចង់បានតែយន្តការ8ចំណុចតែឥឡូវបានហើយអូខេហើយយើងមិនបាច់ដឹកនាំប្រទេសក៏បានដែរចាប់តាមប្រកួតគ្នាសាជាថ្មីមួយសាទៀតបរិយាកាសនយោបាយអភិក្រិតឯងពីព្រោះមានយន្តការ8ចំណុចក្រសួងអប់រំអនុវត្តម៉េចកសិកម្មអភិវឌ្ឍម៉េចវិស័យឧស្សាហកម្មយើងប្រកួតគ្នារបៀបនឹងម្ដងទៀតបងប្អូនត្រូវយល់អំពីបុគ្គលដែលមានលក្ខណៈគ្រប់គ្រាន់ក្នុងការនាំជាតិទៅដល់គោលដៅទី1គឺបេះដូងបរិសុទ្ធនិយាយយ៉ាងម៉េចធ្វើអញ្ចឹងទី2គឺជាបុគ្គលដែលមានទស្សនៈវិស័យស្រុកខ្មែរវាអត់មានបុគ្គលដែលមានទស្សនៈវិស័យទេវាមានតែបុគ្គលធ្វើទៅថាបើជឿតាមលោកនឹងល្អបាត់ហើយមនុស្សដែលមានទស្សនៈវិស័យគេអត់ធ្វើហ្មងពួកគេដឹងថាធ្វើទៅមុខតែគេអត់ធ្វើតាមប៉ិនគេធ្វើអញ្ចឹងដើម្បីទាញយកការគ្រប់គ្រងពីប្រជាពលរដ្ឋឲ្យល្ងងចំពោះប្រជាពលរដ្ឋដែលចេះគេគាត់តែមើលឃើញថានេះឆ្លៀតឱកាសបើមិនឆ្លៀតឱកាសគេហៅបុគ្គលគ្មានទស្សនៈវិស័យពីព្រោះចេញកម្លាំងហើយអត់បានប្រយោជន៍ស្រុកខ្មែរតាំងពីដើមរៀងរៀបមកពិបាករកណាស់បុគ្គលដែលមានទស្សនៈវិស័យ
បុគ្គលដែលមានទស្សនៈវិស័យដាក់ជាទស្សនៈរួចហើយមានសកម្មភាពជាក់ស្ដែងដើម្បីឲ្យទស្សនៈនោះចេញជារូបរាងឡើងដោយពួកយើងយើងយល់ថាដើម្បីដោះស្រាយបញ្ហាសង្គមជាទូទៅត្រូវរៀបចំប្រព័ន្ធរដ្ឋបាលមួយដែលមានប្រសិទ្ធភាពជាមុនសិនគឺជាប្រព័ន្ធរដ្ឋបាលមួយដែលថ្លាខ្លីសាមញ្ញងាយអំណាចទាំងអស់នៅក្នុងដៃប្រជាពលរដ្ឋប្រជាពលរដ្ឋជាម្ចាស់ត្រួតពិនិត្យកិច្ចការអ្នកតំណាងជាប្រចាំរញច្រានឲ្យអ្នកតំណាងកាន់ការងារប្រទេសជាតិដោយមានការទទួលខុសត្រូវដើម្បីធ្វើការងារនឹងបានយើងផ្ដើមចេញពីការផ្លាស់ប្ដូរផ្នត់ទម្លាប់របស់ប្រជាពលរដ្ឋពីផ្នត់ទម្លាប់មួយដែលគាត់ផ្ញើវាសនាទៅលើអ្នកដទៃដើម្បីឲ្យគាត់ចូលរួមក្នុងកិច្ចការប្រទេសជាតិរបស់គាត់រួចហើយយើងចាប់ផ្ដើមពយលប្រជាពលរដ្ឋពយលប្រជាពលរដ្ឋហើយយើងចាប់ផ្ដើមចាក់ផ្សាយនេះគឺជាទស្សនៈវិស័យរបស់យើងយើងយល់ថាអញ្ចឹងយើងដាក់ជាទស្សនៈរួចហើយយើងធ្វើសកម្មភាពការងាររបស់យើងដើម្បីឲ្យទៅដល់ទស្សនៈរបស់យើងពេលណាយើងដាក់ទស្សនៈហើយយើងត្រូវតែធ្វើបងប្អូនណាយើងខ្លាំងណាស់យើងខ្លាំងហ្មងខ្លាចធ្វើអត់បាននោះប៉ិនបើយើងដាក់ជាទស្សនៈរួចហើយឲ្យគេធ្វើយើងដាក់គ្មានគិតទេបើរដ្ឋាភិបាលគេកំពុងណាឲ្យប្រាក់ខែមន្ត្រីរាជការ100ដុល្លារហ្នឹងឲ្យ500ដុល្លារទៅដល់ពេលគេមិនធ្វើថាបើតាមលោកហ្នឹងល្អហ្មងគាត់ឲ្យ500ដុល្លារខ្ញុំបានលុយច្រើនណាគេហៅអាមុខងាប់វាអត់មានទស្សនៈវិស័យបើមនុស្សមានទស្សនៈវិស័យយើងថារដ្ឋាភិបាលសប្ងៃកំពុងតែ100ដុល្លារឥឡូវយើងចង់បាន130គេថាយក130ទៅអីយក500ទៅ500ខ្លាចគាត់អត់ធ្វើបើ130ប្រហែលបើ130ប្រហែលចាំមើលអញធ្វើដាក់130រួចហើយនាំគ្នាធ្វើបាតកម្មចេះបានអានឹងហៅទស្សនៈវិស័យអានេះគាត់ថាគេធ្វើអាណាធ្វើតាន់សំនឹងស៊ីរងថ្ងៃកម្មសខារងថ្ងៃចឹងខ្ញុំថាបន្តិចទៀតណាដល់ប្រជាប្រដ្ឋយល់ថាបកគលនេះគ្មានទស្សនៈវិស័យឬបកគលឆ្លៀតឱកាសសាបត្មងអេសរជននយោបាយអស់នឹងស្មើនឹងកផ្លោកអត់បានការត្មងសពថ្ងៃគេយកមកផ្ទះទុំទុំប៉ិនសត្វតែថ្មីងាប់សត្វតែថ្មីងាប់ខ្ញុំថាប្រជាប្រដ្ឋអត់ទាន់យល់ទេតែប្រជាប្រដ្ឋយល់ពីបុគ្គលិកអ្នកដឹកនាំដែលមានលក្ខណៈគ្រប់គ្រាន់ក្នុងការធ្វើជាតំណាងឆន្ទៈរបស់ប្រជាប្រដ្ឋនាំប្រជាប្រដ្ឋឲ្យទៅដល់គោលដៅតែប្រជាប្រដ្ឋយល់បុគ្គលទាំងអស់នឹងដែលជាអេសរជននយោបាយហ្នឹងណាបងប្អូនមានតម្លៃមិនស្មើកផ្លោកទេកសាងប្រជាធិបតេយ្យខ្លួនទាំងយល់ប្រជាធិបតេយ្យផងគណៈបកខ្លួនអ្នកខ្លះទាំងមានឯកឧត្តមមកហៅគ្នាសត្វឯកឧត្តមអូវប្បធម៌ប្រជាធិបតេយ្យវប្បធម៌ទាំងអស់គ្នាដើម្បីទាំងអស់គ្នាគ្រាន់តែចេញរូបភាពមកឯកឧត្តមងប់នៅស្រុកអាមេរិកគេនិយាយថាម៉េចក្នុងនាមយើងជាពលរដ្ឋនៃសហរដ្ឋអាមេរិកប្រធានាធិបតីគេនិយាយបើតំណាងឲ្យប្រទេសអាមេរិកនៅក្រៅស្រុកប្រធានាធិបតីអ្នកដតីពីក្រៅស្រុកហៅអ្នកឯងថាឯកឧត្តមចុះពីព្រោះវាជាតំណាងឲ្យប្រទេសអាមេរិកនៅក្រៅស្រុកប៉ុន្តែសម្រាប់ប្រជាពលរដ្ឋអាមេរិកជាមួយនឹងលោកប្រធានាធិបតីលោកប្រធានាធិបតីតែប៉ុណ្ណឹងយើងមើលថាតើគាត់យល់ពីការកសាងប្រជាធិបតេយ្យអត់ដែលលោកកឹមសុខាគាត់និយាយថានាំប្រជាពលរដ្ឋទៅរកសង្គមប្រជាធិបតេយ្យគាត់ចេះតែពាក្យទេប៉ុន្តែគាត់មិនយល់អំពីរបៀបដែលធ្វើឲ្យបានសង្គមប្រជាធិបតេយ្យទេនឹងសរបញ្ជាក់ឲ្យឃើញថាគាត់មិនយល់ពីប្រជាធិបតេយ្យទេឥឡូវចុងកតុយបំផុតខ្ញុំសូមឆ្លើយនឹងសំណួរដើម្បីបញ្ចប់ប្អូនមួយសួរថាបើឈ្នះធ្វើអីបើឈ្នះធ្វើអីឥឡូវខ្ញុំមកសួរបើចាញ់បើចាញ់បងធ្វើអីទៀតធ្វើតែប៉ុណ្្នឹងបងប្អូនធ្វើតែប៉ុណ្្នឹងតែបើយល់រៀនហ្នឹងទៅប៉ុន្តែមានលុយឯណាប៉ុន្តែបើអត់លុយឈប់សិននៅធ្វើម៉េចបើមានលុយធ្វើទៀតទៅហើយធ្វើតែអញ្ចឹងនៅតែពេលនិយាយបានឯណាដល់ពេលនិយាយលែងចាញ់អាហ្នឹងនឹងធ្វើម៉េចទៀតធ្វើទៅតាមលទ្ធភាពរបស់ខ្លួននៅមានស្ទីលមួយទៀតដែលអាចកែផ្នត់ទម្លាប់របស់ប្រជាប្រដ្ឋដែរប្រជាប្រដ្ឋខ្មែរមួយចំនួនធំអត់ចូលចិត្តស្ដាប់ប៉ុន្តែគាត់ចូលចិត្តមើលកុនអញ្ចឹងយើងអាចអប់រំផ្លាស់ប្ដូរផ្នត់គំនិតរបស់គាត់តាមរយៈកុនមួយទៀតបើយើងទៅកាន់ការងារស្រុកទេបងប្អូនធ្វើគ្រប់វិធីក្នុងវិស័យអប់រំអប់រំតាមកុនអប់រំតាមលខោនអប់រំតាមកម្មវិធីផ្សេងផ្សេងអប់រំតាមវេទិកាសាធារណៈដើម្បីឲ្យមានគំរូជីវិតមួយថ្មីរបស់ប្រជាប្រដ្ឋខ្មែរយើងអញ្ចឹងបានខ្ញុំថាការផ្លាស់ប្ដូរផ្នត់គំនិតរបស់ប្រជាប្រដ្ឋការផ្លាស់ប្ដូរអត្ត
ចរិតរបស់ប្រជាពលរដ្ឋគឺជាការផ្លាស់ប្ដូរសង្គមខ្មែរដល់ឫសគល់ហ្មងបងប្អូនបើមិនផ្លាស់ប្ដូរអត្តចរិតរបស់ប្រជាពលរដ្ឋខ្មែរបានទេបងប្អូនកុំសង្ឃឹមថាប្រទេសខ្មែរមានការអភិវឌ្ឍស្អីថ្មីមានតែប៉ុណ្្នឹងមានតែប៉ុណ្្នឹងថ្មីប្រហែលជាបងប្អូនឈរលើកភ្នែកគេតាមនឹងល្ងងមើលភ្នែកយោណាហើយមានសាលារៀនច្រើនជាងមុនមានថ្នល់ច្រើនជាងមុនអីចឹងអាហ្នឹងប្រហែលមានការផ្លាស់ប្ដូរប៉ុន្តែរបបជីវិតដែលវាឃ្លាតចាកពីផ្លូវដដែលប្រហែលអត់មានទេច្បាស់ហ្មងមិនប្រហែលទេច្បាស់ជាអត់មានទេអញ្ចឹងដើម្បីឲ្យមានការផ្លាស់ប្ដូរពិតប្រាកដនៅក្នុងស្រុកខ្មែរសម្រាប់គណៈបកយើងវិស័យអប់រំជាវិស័យទី1យើងធ្វើគ្រប់វិធីតាមកុនតាមលខោនតាមទូរទស្សន៍តាមរដ្ឋយោក្រសួងអប់រំឲ្យផ្លាស់ប្ដូរទាំងអស់ដើម្បីធ្វើឲ្យមានការផ្លាស់ប្ដូរប្រទេសខ្មែរមួយដោយចាប់ផ្ដើមពីការផ្លាស់ប្ដូរឫសគល់អញ្ចឹងសរុបមកវិញឆ្លើយនៅសំណួរបងប្អូនថាបើយើងចាញ់ឆ្នោតធ្វើអីធ្វើតែប៉ុណ្្នឹងអូនធ្វើតែប៉ុណ្្នឹងប៉ុន្តែបើមើលឃើញថាម៉ាណាត់ហើយម៉ាណាត់ទៀតម៉ាណាត់ហើយម៉ាណាត់ទៀតបើជាប្រដ្ឋនៅតែមិនយល់ទេយើងឈប់ធ្វើបាក់ទៅយើងអាចធ្វើជាអង្គការទៅប៉ុន្តែខ្ញុំនៅតែមានទំនុកចិត្តណាទៅលើសមត្ថភាពនៃខួរក្បាលរបស់ប្រជាពលរដ្ឋខ្មែរថាគាត់អាចវែកញែកដឹងថាស្អីល្អស្អីអាក្រក់ខ្ញុំនៅពឹងផ្អែកទៅលើសមត្ថភាពខួរក្បាលប្រជាពលរដ្ឋខ្មែរដែរប៉ុន្តែអានេះជាការរំពឹងទុកឯណាលទ្ធផលវានឹងអាចស្ទង់ដឹងនៅពេលបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ខាងមុខហើយនឹងបោះឆ្នោតថ្នាក់ជាតិថាតើប្រជាពលរដ្ឋខ្មែរនឹងមានការផ្លាស់ប្ដូរគ្រប់គ្រាន់អាចឲ្យយើងទៅផ្លាស់ប្ដូរប្រទេសជាតិដែរឬទេពេលនោះក្រោយការបោះឆ្នោតយើងនឹងធ្វើការសម្រេចចិត្តម្ដងទៀតប៉ុន្តែក្នុងចេតនានៃការធ្វើការផ្លាស់ប្ដូរផ្នត់គំនិតរបស់ប្រជាពលរដ្ឋយើងអត់ឈប់ទេឬយើងធ្វើតាមរបៀបបាក់ឬយើងធ្វើតាមរបៀបអង្គការយើងធ្វើតរថ្ងៃយើងងាប់ពីព្រោះយើងយល់ថានេះគឺជាទស្សនៈមួយយ៉ាងច្បាស់លាស់ដែលយើងគិតឃើញថាដើម្បីអភិវឌ្ឍប្រទេសជាតិពិតប្រាកដគឺអភិវឌ្ឍចេញពីការផ្លាស់ប្ដូរផ្នត់ទម្លាប់របស់ប្រជាពលរដ្ឋគឺការផ្លាស់ប្ដូរអត្តចរិតរបស់ប្រជាពលរដ្ឋខ្ញុំសូមបញ្ចប់ចំណាប់អារម្មណ៍គ្រាចុងក្រោយរបស់ខ្ញុំតាប៉ុណ្ណេះសូមអរគុណជាជំជោជុំប៉ាដេ